យើងមិនបានរៀនចេះដឹងខ្ពង់ខ្ពស់អីជ្រៅជ្រះក៏ប៉ុន្តែយើងអាចមានតិចក្នុងការស្ដាប់បានអញ្ចឹងតើតងនឹងចំណុចនៃការស្ដាប់នេះគឺយើងអាចស្ដាប់តាមរយៈ YouTube អីចឹងជាពិសេសគឺការស្ដាប់ពធស្ដាប់ពធគឺជាចំណេះដឹងមួយទូលំទូលាយអាចធ្វើឲ្យយើងនឹងមានសុខភាពផ្លូវចិត្តល្អបើយើងមានវិបត្តិអីធ្ងន់ធ្ងរយើងមានទុក្ខសោកយើងមានសេចក្តីខ្សឹបខ្សួលអីយើងមានការឈឺចាប់នៅក្នុងចំណុចណាមួយទៅយុវវ័យភាគច្រើនគាត់ឈឺចាប់ផ្នែកស្នេហាអញ្ចឹងអញ្ចឹងគាត់ត្រូវមានសតិសម្បញ្ញៈមួយឲ្យច្បាស់ឲ្យស៊ីជម្រៅគឺពាក់ព័ន្ធទៅនឹងការព្យាបាលផ្លូវចិត្តនេះព្យាបាលផ្លូវចិត្តនេះអំណាចធំណាស់តែយើងអាចសង្គ្រោះជីវិតយើងបានតាមរយៈនៃការចេះដឹងដោយការស្ដាប់ឧទាហរណ៍ពេលខ្លះយើងអត់ចេះអក្សរទេយើងអត់ចេះអានទេក៏ប៉ុន្តែយើងយើងមានតិចក្នុងការស្ដាប់កាលណាយើងស្ដាប់ធ្វើឲ្យយើងចេះតាមរយៈតាមរយៈការស្ដាប់ហ្នឹងហ្នឹងមិនគឺស្ដាប់លោកគ្រូអគ្គបណ្ឌិតឬក៏ធម្មចារលោកគ្រូធម្មចារឬស្ដាប់អឺព្រះធម្មកថាព្រះអង្គសម្ដែងមកអញ្ចឹងវាជួយយើងជួយយើងឲ្យយើងបានសុខសប្បាយផ្លូវចិត្តពីព្រោះអីពធគឺប្រៀបបីដូចជាថ្នាំឱសថដែលអាចព្យាបាលចិត្តយើងបានពីព្រោះអីពធនេះគឺជាធម្មជាតិមួយដែលព្រះពុទ្ធអង្គព្រះអង្គរកឃើញហើយព្រះអង្គសម្ដែងព្រះអង្គបង្រៀនតាមរយៈអឺសច្ចភាពគឺវាជាការពិតបើយើងយកឈ្នះគ្នាដោយហិង្សាយកឈ្នះគ្នាដោយអំពើអឺបំពេញគ្នាបៀតបៀនគ្នាវាមិនមែនជាសេចក្តីសុខជាក់ស្ដែងវាមិនមែនជាសេចក្តីសុខពិតណាអញ្ចឹងសំបីតែយើងស្ដាប់ពធនោះគឺបានប្រយោជន៍5ជាអានិសង្ស5យ៉ាង5យ៉ាងទី1គឺអសតាំងសនាតិមានន័យថាយើងស្ដាប់ធម៌ដែលយើងមិនធ្លាប់បានស្ដាប់កន្លងមកយើងស្ដាប់នៅអ្វីដែលយើងអត់ដែលបានធ្លាប់ស្ដាប់អទី2គឺសុតាំងបរិយោតិបេតិគឺយើងស្ដាប់ញឹកញឹកស្ដាប់ញយញយទៅធម៌ដែលយើងស្ដាប់ថ្មីហ្នឹងវាគង់តែយល់គង់តែចេះគង់តែដឹងឯងដល់ចំណុចទី3គឺកាំងខੰវិហនតិគឺយើងស្ដាប់ហើយយើងបាត់បង់នៅសេចក្តីសង្ស័យយើងយល់ហើយយើងយើងលះបង់នៅសេចក្តីសង្ស័យចោលពិតប្រកបគឺលះបង់នៅសេចក្តីសង្ស័យនេះគឺយើងដោយស្អីយើងបានស្ដាប់ហើយយើងយល់យើងចេះដឹងចេះដឹងតាមរយៈអឺការស្ដាប់នឹងការស្ដាប់ទៅហើយស្ដាប់ញឹកញឹកញយញយយើងយល់ទៅយើងចេះដឹងយើងបាត់បង់សេចក្តីសង្ស័យដល់ចំណុចទី3ហ្នឹងដល់ពេលដល់ចំណុចទី4គឺទិដ្ឋឹងឧជុងករោតិគឺយើងមានតថិត្រូវយើងយល់ត្រូវយើងធ្វើត្រូវយើងគិតត្រូវអញ្ចឹងណាដោយស្អីសិតតែជាលំដាប់លំដោយហើយវាជាការពិតនៅក្នុងជីវិតបច្ចុប្បន្ននេះហើយបានផលជាក់ស្ដែងមែនបើទោះបីយើងមិនតាន់អនុវត្តបាន100%ក៏ប៉ុន្តែវាវាស្ថិតនៅក្នុងការចេះដឹងយើងអាចគេចវេះបាននៅចំណុចណាដែលយើងអាចធ្វើបានហើយសេចក្តីព្យាយាមបន្តិចម្ដងបន្តិចម្ដងដល់ពេលដល់ចំណុចចុងក្រោយចំណុចទី5ហ្នឹងគឺចិត្តមសៈបស័យតិតិអញ្ចឹងគឺមានន័យថាចិត្តយើងរមែងជ្រះថ្លាជ្រះថ្លាយ៉ាងម៉េចដល់ពេលយើងស្ដាប់យូរយូរទៅវាអំណាចនៃចិត្តពុកកញ្ជ្រោលអំណាចនៃឃើញការពិតជាក់ស្ដែងយើងអាចដោះស្រាយវិបត្តិបានយើងអាចដោះស្រាយផ្លូវចិត្តយើងបានយើងធូរចិត្តនៅពេលដែលយើងកើតរឿងអីអាស្រូវណាមួយយើងប្រត់ប្រាស់នេះទេយើងកើតទុកមិនសុខចិត្តរឿងអីមួយគឺយើងចិត្តយើងជ្រះចាប់ដើមជ្រះថ្លាដោយសារអីដោយសារអីយើងឆ្លងពិសោធន៍ជីវិតយើងជាក់ស្ដែងនេះយើងឃើញថាអូនៅពេលដែលយើងអនុវត្តតាមព្រះពុទ្ធដីកានៅចំណុចណាមួយដែលយើងអាចធ្វើបានអញ្ចឹងយើងឃើញលទ្ធផលជាក់ស្ដែងអញ្ចឹងចិត្តយើងរមែងជ្រះថ្លាអូថាយើងធ្វើបុណ្យអីមួយគឺយើងអត់រង្គៀសទេអត់មានសេចក្តីភ័យខ្លាចទេហើយយើងជឿជាក់ទៅលើអំណាចនៃសេចក្តីល្អហ្នឹងយើងនេះដូចជាអូថាថាអ្នកខ្លះមិនដែលធ្លាប់រក្សាសិលទេហើយលះបង់អាបាយមុខទាំងឡាយហ្នឹងតាំងខ្លួននៅក្នុងសិលតាំងខ្លួននៅក្នុងសិលហើយឃើញលំអរបស់សិលហើយឃើញពីភាពកក្រិចនៃការប្រព្រឹត្តខុសកន្លងមក